បញ្ហាដែលខ្ញុំជួបប្រទះជាមួយការថាននឹងម្ចាស់ផ្ទះភាគច្រើនគឺដែលមានបញ្ហាច្រើនផុតគឺទៅលើសង្កសីភាគច្រើនគឺម្ចាស់ផ្ទះគាត់យកសង្កសីអន់សង្កសីអន់នេះគាត់នឹងជួបបញ្ហាទៅថ្ងៃមុខដូចគុណភាពនៃការដំឡើងគឺតកតងខ្លាំងជាមួយពួកក្រុមខ្ញុំហ្នឹងព្រោះដោយសារឲ្យខ្ញុំត្រូវការធ្វើដើម្បីគុណភាពនៅពេលដែលសង្កសីអត់ល្អហើយខ្ញុំប្រឹងធ្វើល្អយ៉ាងម៉េចក៏វាអត់កើតដែរដោយសារសង្កសីវាអន់ណាសង្កសីបើសិនតែខ្ញុំប្រោកហើយបើសិនតែវាមានបញ្ហាច្រើនក៏បន្ទោសខ្ញុំឥឡូវវាដោយសារសង្កសីទេមិនមែនដោយសារខ្ញុំទេខ្ញុំប្រឹងធ្វើអស់ដូចតាមអស់លក្ខភាពរបស់ខ្ញុំហើយគំតាបើខ្ញុំបាញ់វាទៅត្រូវលេងបានតែមួយឆ្នាំនេះសង្កសីធ្លាយធ្លាយមិនមែនធ្លាយដោយសារខ្ញុំទៅដាក់ស្អីដាក់អំបិលដាក់អីអត់ទេណាដោយសារសង្កសីវាអន់មែនទែនហ្មងណាវាពុកវាធ្លុះវាធ្លាយចំពោះគុណភាពសង្កសី ISI និងសង្កសីដទៃទៀតដោយសារសង្កសីរបស់ ISI គឺគាត់ប្រើប្រាស់បានយូរតម្ដងហើយនឹងហើយពណ៌គឺមិនងាយស្លោកមិនងាយហើយពណ៌បាទហើយសម្រាប់ភ្លីសម្រាប់អីគឺសបោភ្លីចង់បានប្រភេទស្អីក៏បានអត់បញ្ហាចឹងភ្ញៀវគាត់មានជម្រើសច្រើនក្នុងការជ្រើសរើសទោះបីតម្លៃថ្លៃបន្តិចមែនក៏មិនតែល្អក្នុងការប្រើបាទពេលខ្លះខ្ញុំប្រាប់គាត់ថាខ្ញុំណែនាំគាត់ប្រើសង្កសីហើយគាត់តែនិយាយបែបខ្ញុំថាសង្កសី ISI វាថ្លៃវាចេះមួយចេះពីរលើគាត់ក៏មិនតែខ្ញុំបញ្យល់បែបគាត់ថាតម្លៃគឺកំគិតវាខុសគ្នាបន្តិចទូចមែនក៏មិនតែអាយុកាលនឹងការប្រើប្រាស់វាខុសគ្នាឆ្ងាយណាតែបើសិនជាបងហើយប្រើសង្កសីផ្សេងបងប្រើតែមួយឆ្នាំពីរឆ្នាំបងអីខូចខាត ISI ប្រើដល់ហើយ10ឆ្នាំហើយអាពីនេះគាត់យកមួយណាពេលនោះខ្ញុំណែនាំគាត់ចឹងហើយគាត់អង្គសម្រាប់ទឹកយក ISI វិញសូមប្រាប់ការដល់ជាងដែលថាគាត់ជាជាងហើយតម្លើងដែកប្រក់សង្កសីយ៉ាតូចធំអាគីធំតូចធំហ្នឹងចង់ឲ្យគាត់ស្គាល់ពីផលិតផល ISI ច្បាស់ហើយចង់ឲ្យពួកគាត់ហ្នឹងប្រើសង្កសី ISI នឹងបញ្ចូលប្រើម្ចាស់ផ្ទះម្ចាស់គីឲ្យគាត់ដឹងថាពីគុណភាព ISI យ៉ាងម៉េច